ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាវីដេអូនេះចង់ចែករំលែកពុកម៉ែបងប្អូនទាំងគ្នាអំពីបញ្ហាមួយដែលទាក់ទងជាមួយនឹងការកើនឡើងជាតិអាស៊ីតនៅក្នុងឈាមហើយអាស៊ីតនោះគឺជាអាស៊ីតអ៊ុយរិកហ្នឹងឯងបងប្អូនទាំងគ្នាតើអាស៊ីតអ៊ុយរិកហ្នឹងគឺជាអ្វីអាស៊ីតអ៊ុយរិកវាគឺជាកាកសំណល់នៃការបំបែកប្រូតេអ៊ីនរបស់រាងកាយរបស់យើងបងប្អូនទាំងគ្នាអញ្ចឹងនៅពេលដែលយើងញ៉ាំចំណីអាហារដែលមានសារធាតុប្រូតេអ៊ីនគេហៅថាជាពូរីនណាបងប្អូនទាំងគ្នាអញ្ចឹងសារធាតុពូរីននឹងវាបំបែកទៅជាប្រូតេអ៊ីនវាសល់នៅកាកសំណល់មួយដែលគេឲ្យឈ្មោះថាជាអាស៊ីតអ៊ុយរិកនឹងឯងប៉ុន្តែអាស៊ីតអ៊ុយរិកនឹងជាធម្មតាគឺវាបញ្ចេញចោលតាមទឹកនោមទៅអស់ហើយបងប្អូនទាំងគ្នាក្នុងករណីដែលអាស៊ីតអ៊ុយរិកនឹងវាកើនឡើងច្រើនវាបណ្ដាលឲ្យមានការកើនឡើងនៅក្នុងឈាមអញ្ចឹងតើការណាកើនឡើងនៅក្នុងឈាមគឺវាមានចំនួននៃការលើសឲ្យបងប្អូនទាំងគ្នាហើយចំពោះការលើសតម្លៃវិញគឺចំពោះបុរសគឺធំជាង7មីលីក្រាមក្នុង1ដេស៊ីលីត្រហើយចំពោះស្ត្រីគឺធំជាង6មីលីក្រាមក្នុង1ដេស៊ីលីត្រតកតងជាមួយនឹងមូលហេតុនៃការកើនឡើងជាតិអាស៊ីតអ៊ុយរិកបងប្អូនទាំងគ្នាគឺវាមានកត្តាចម្បង2កត្តាចម្បងទី1ដែលគេឲ្យឈ្មោះថាជា primary cause គឺវាតកតងជាមួយនឹងកត្តាដំណពូជជា genetic disorder ទី2គឺកត្តានៃការកង្វះជាតិអង់ស៊ីមម្យ៉ាងដែលគេឲ្យឈ្មោះថាជាអង់ស៊ីម AGPOT ហើយមួយទៀតដោយសារតែមានការកើនឡើងនៅសកម្មភាពរបស់អង់ស៊ីមមួយប្រភេទទៀតដែរដែលគេឲ្យឈ្មោះថាជា POPP មូលហេតុចម្បងទី2ឬក៏ជា secondary cause អញ្ចឹងបងប្អូនទាំងគ្នាអាចកើនឡើងជាតិអាស៊ីតអ៊ុយរិកហ្នឹងដោយសារតែបងប្អូនទាំងគ្នាបរិភោគចំណីអាហារដែលសម្បូរទៅដោយជាតិពូរីនហើយចំណីអាហារដែលសម្បូរទៅដោយជាតិពូរីនហ្នឹងមានន័យខ្លះទៅគឺមានជាថ្លើមសត្វមានដូចជាកលៀនសត្វមានជាគ្រឿងសមុទ្រនិងសាច់ក្រហមជាដើមដែលវាសម្បូរទៅដោយជាតិពូរីនណាបងប្អូនទាំងគ្នាមួយទៀតគឺដោយសារតែបងប្អូនទាំងគ្នាបរិភោគសូរ៉ាច្រើនការកើនឡើងជាតិអាស៊ីតអ៊ុយរិកហ្នឹងក៏សង្កេតឃើញទៅលើអ្នកជំងឺមួយចំនួនដូចជាអ្នកជំងឺដែលមានបញ្ហាតម្រងនោមមានបញ្ហាទឹកនោមផ្អែមអ្នកជំងឺដែលគាត់មានបញ្ហាធាត់លើសទម្ងន់កង្វះអាហារូបត្ថម្ភប្រើប្រាស់ថ្នាំមួយចំនួនដូចជាថ្នាំបញ្ចុះសម្ពាធឈាមឬក៏ថ្នាំបញ្ចុះទឹកនោមជាដើមម្យ៉ាងវិញទៀតក៏សង្កេតឃើញថាមានការកើនឡើងជាតិអាស៊ីតអ៊ុយរិកដែរចំពោះអ្នកជំងឺដែលគាត់មានជំងឺមហារីកឈាមនិងជំងឺពពួកផ្សិតនឹងឯងបងប្អូនទាំងគ្នាតកតងជាមួយនឹងរោគសញ្ញាវិញគឺវាមានច្រើនបងប្អូនទាំងគ្នាហើយរោគសញ្ញានឹងនៅពេលដែលបងប្អូនទាំងគ្នាមានបញ្ហានៃការកើនឡើងជាតិអាស៊ីតអ៊ុយរិកអាចនឹងអត់លេចចេញនៅរោគសញ្ញាអ្វីទាំងអស់ប៉ុន្តែនៅពេលដែលលេចចេញនៅរោគសញ្ញាគឺវាមានរោគសញ្ញាដែលតកតងជាមួយនឹងសន្លាក់គឺមានបញ្ហាទៅលើការឈឺសន្លាក់ហើមសន្លាក់ហើយសន្លាក់ហ្នឹងគឺរឹងពិបាកនៅក្នុងការធ្វើចលនាជាដើមមួយទៀតរោគសញ្ញាដែលតកតងជាមួយនឹងតម្រងនោមក៏មានដែរបងប្អូនទាំងគ្នាគឺអាចធ្វើឲ្យបងប្អូនទាំងគ្នាមានបញ្ហានឹងការឈឺចាប់នៅផ្នែកខាងក្រោយមានការនោមញឹកនិងមួយទៀតគឺអាចបងប្អូនទាំងគ្នាអាចមានបញ្ហានោមឈាមហើយបញ្ហាមួយទៀតគឺតកតងជាមួយនឹងជំងឺតម្រងនោមរ៉ាំរ៉ៃបងប្អូនទាំងគ្នាអាចហើមដៃហើមជើងអស់កម្លាំងចង្វាក់បេះដូងលោតញាប់បងប្អូនទាំងគ្នាអាចមានបញ្ហាថប់ដង្ហើមជាដើមចំពោះការធ្វើរោគវិនិច្ឆ័យវិញគ្រូពេទ្យនឹងស្នើសុំបងប្អូនទាំងគ្នាមើលឈាមពិនិត្យមើលមិនត្រឹមតែពិនិត្យទៅលើការកើនឡើងនៃជាតិអាស៊ីតអ៊ុយរិកទេប៉ុន្តែក៏ត្រូវតែពិនិត្យទៅលើមុខងារតម្រងនោមពិនិត្យទៅលើជាតិស្ករហើយពិនិត្យទៅលើទឹកនោមផងដែរដើម្បីអីបងប្អូនទាំងគ្នាដើម្បីរកពីមូលហេតុផងនិងដើម្បីរកពីផលវិបាកនៃការកើនឡើងជាតិអាស៊ីតអ៊ុយរិកផងដែរចំពោះការព្យាបាលគឺយើងព្យាបាលដោយមិនប្រើថ្នាំនិងព្យាបាលដោយប្រើថ្នាំការព្យាបាលដោយមិនប្រើថ្នាំគឺបងប្អូនទាំងគ្នាកាត់បន្ថយការញ៉ាំចំណីអាហារដែលសម្បូរទៅដោយជាតិពូរីនចំណីអាហារដែលសម្បូរទៅដោយជាតិពូរីននេះដូចខ្ញុំបានរៀបរាប់ខាងលើអញ្ចឹងគឺមានថ្លើមសត្វមានគ្រឿងសមុទ្រមានសាច់សត្វសាច់ក្រហមនឹងឯងបងប្អូនទាំងគ្នាហើយកុំញ៉ាំស្រាកុំញ៉ាំបារីធ្វើការហាត់ប្រាណឲ្យបានញឹកញាប់ការព្យាបាលដោយប្រើថ្នាំគឺបងប្អូនទាំងគ្នាអាចនឹងត្រូវលេបថ្នាំច្រើនថ្ងៃឬក៏ច្រើនខែទៅតាមស្ថានភាពជាក់ស្ដែងនៃការកើនឡើងជាតិអាស៊ីតអ៊ុយរិករបស់បងប្អូនទាំងគ្នាណាសូមអរគុណបងប្អូនទាំងគ្នាដែលបានទស្សនានៅវីដេអូដែលទាក់ទងជាមួយនឹងការកើនឡើងជាតិអាស៊ីតអ៊ុយរិកបងប្អូនទាំងគ្នាបើសិនបើបងប្អូនទាំងគ្នាមានបញ្ហាចម្ងល់ផ្សេងៗបងប្អូនទាំងគ្នាអាច comment នៅខាងក្រោមហើយកុំភ្លេច share វីដេអូនិងចុច like វីដេអូនេះទៅកាន់បងប្អូនយើងផ្សេងទៀតដើម្បីឲ្យគាត់បានយល់ដឹងអំពីបញ្ហានៃការកើនឡើងជាតិអាស៊ីតអ៊ុយរិកផងដែរ